นะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะอุกาสะอิมาหังวันเตภะคะวิอัตตะเพียวังธัมมะกังปะเรจเจียมิตุติยัมปิมาหังวันเตภะคะวิอัตตะเพียวังธัมมะกังปะเรจเจียมิตุติยัมปิมาหังวันเตภะคะวิอัตตะเพียวังธัมมะกังปะเรจเจียมิอุกาสะอิมาหังวันเตภะคะวิอัตตะเพียวังธัมมะกังปะเรจเจียมิตุติยัมปิมาหังวันเตภะคะวิอัตตะเพียวังธัมมะกังปะเรจเจียมิตุติยัมปิมาหังวันเตภะคะวิอัตตะเพียวังธัมมะกังปะเรจเจียมิโสมโกโรเป็นพระภะคะวีทำกนาเมียนสถีโสมถวายครูที่เปิงอ่อยมอมูลมันกระลักเต้าข้างนาไปขยมกนาจำราปานจราเนปัญญาทานวิปัสสนาเมตตาพระดอกขยมออกเวรปีดองหอเวรใบดอกหอเวียนนาสาไอติยาวหอนโตมอยบ้านเชียปัจจัยพระนปีเปลี่ยนนางระมังสกขังระนังแกชามิยมประการนาส้มตอนเนาสิ่งใดสกดอดดอมคือพระนปีดีปังตีโรลาหังสกิตาเฮามีโสมอขยมบ้านสิ่งใดเศร้าเล็ดทุกข้าวเฮามีโสมอขยมรวยพอดจัตโตอเวราเฮามีโสมอขยมรวยจักเปียเวรีเปียปัญโชเฮามีโสมอขยมกุมอ้อยเบียดเพียนนี้กงเชียบาทนี้อันนี้โคเฮามีโยมกุมอ้อยขยมเมียนสิกได้กระดาวกระหายใครอัตตานังเรหารามีโสมอขยมบ้านสิกได้เศร้าให้เดชาเนื้อครูนเจียซอกกาต่อเติมเบสัตตาเวรียหอนโตพวกสัตว์ผมเมียนเปียนังคณีกิตาหอนโตพวกสัตว์ผ่านสิกได้เศร้า
និតទុក្ខាហន្តោសូមពួកសត្វទាំងអស់បានរួចផុតចាកទៅជាបច្ជាហន្តោពួកសត្វទាំងអស់សូមជាបានគ្នាបៀតបៀនគ្នានេះជាហន្តោពួកសត្វទាំងអស់មានសេចក្តីក្តៅក្រហាយហើយអត្តានាងបរិហរន្តោសូមពួកសត្វទាំងអស់សូមបានសេចក្តីសុខហើយរក្សានៅខ្លួនជាសុខកាលតទៅទាំងឡាយទាំងពួងដែលដល់នៅសេចក្តីទុំសូមឲ្យជាសន្បានសេចក្តីទុំទៅដែលដល់ហើយនៅស្រីសូមឲ្យជាសន្បានផ្លេទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសន្បានសេចក្តីសោកទៅសតិប្បដ្ឋានទាំង4នេះជាផ្លូវមូលតែមួយប្រព្រឹត្តទៅដើម្បីសេចក្តីបរិសុទ្ធស្អាតនៃសត្វទាំងឡាយដើម្បីកន្លងបងសេចក្តីសោកសេចក្តីខ្សឹកខ្សួលជួលចិត្តទាំងឡាយដើម្បីផុតរលត់នៅទុក្ខនឹងទោមនស្សទាំងឡាយដើម្បីដល់នៅអរិយមគ្គជាធម៌ស្រោចស្រង់សានដើម្បីធ្វើឲ្យជាក់ច្បាស់នៅព្រះនិព្វានសតិប្បដ្ឋានទាំង4នោះគឺទី1កាយានុបស្សនាសតិប្បដ្ឋានការតម្កល់សតិពិចារណាឃើញរឿយនៅកាយក្នុងកាយមានសេចក្តីព្យាយាមបត់កំឡោចកិលេសមានប្រាជ្ញាជាគ្រឿងដឹងសពមានសតិស្មារតីគ្រឿងកំណត់ហើយលះបង់បន្ទោបង់នៅអវិជ្ជានឹងទោមនស្សក្នុងលោកទី2វេទនានុបស្សនាសតិប្បដ្ឋានការតម្កល់សតិពិចារណាឃើញរឿយនៅវេទនាក្នុងវេទនាទាំងឡាយមានសេចក្តីព្យាយាមបត់កំឡោចកិលេសមានប្រាជ្ញាជាគ្រឿងដឹងសពមានស្មារតីជាគ្រឿងកំណត់ហើយលះបង់បន្ទោបង់នៅអវិជ្ជាការជាប់ជំពាក់នឹងទោមនស្សក្នុងលោកទី3ចិត្តតានុបស្សនាសតិប្បដ្ឋានការតម្កល់សតិពិចារណាឃើញរឿយនៅចិត្តក្នុងចិត្តហើយមានសេចក្តីព្យាយាមបត់កំឡោចកិលេសមានប្រាជ្ញាគ្រឿងដឹងសពមានសតិស្មារតីជាគ្រឿងកំណត់ហើយលះបង់បន្ទោបង់នៅអវិជ្ជានឹងទោមនស្សក្នុងលោកទី4ធម្មានុបស្សនាសតិប្បដ្ឋានការតម្កល់សតិពិចារណាឃើញរឿយនៅធម៌ក្នុងធម៌
ក្នុងធម៌មានសេចក្តីព្យាយាមដើម្បីដុតកំឡោយកិលេសមានប្រាជ្ញាជាគ្រឿងដឹងសពមានសតិស្មារតីជាគ្រឿងកំណត់ហើយលះបង់បន្ទោបង់នៅអវិជ្ជាបន្ទោមនោក្នុងលោកសូមប្រគុណចាស់ញាតិញោមរៀបចំព្រះអេកញាបតែមានស្មារតីដៃទាំងពីរដាក់តម្កល់នៅលើភ្នែកដៃស្ដាំដាក់តម្កល់នៅលើដៃឆ្វេងឬក៏ដាក់ដៃឲ្យសមរម្យជួយលើគួយលើកៅអីក្តីក៏ដាក់ដៃឲ្យសមរម្យហើយទំនងទៅហើយនឹងតម្រង់ខ្នងឲ្យត្រង់សតិរលឹកដឹងរឿយរលឹកដឹងតតរឿយកុំភ្លេចស្មារតីតម្រង់ខ្នងឲ្យត្រង់តម្រង់កកឲ្យត្រង់ល្អផងដែរសិតតែមានការរលឹកតន់ដឹងតន់សិតតែមានអាតាបិគឺព្យាយាមដើម្បីកម្ចាត់នៅកិលេសគ្រឿងសៅហ្មងឬដុតបំផ្លាញកិលេសមានសេចក្តីខ្ជិលច្រអូសកាយច្រអូសចិត្តជាដើមនឹងឲ្យសម្បទានោប្រាជ្ញាជាគ្រឿងដឹងខ្លួនដឹងសពដឹងគ្រប់កំពុងតែអង្គុយនឹងកំពុងតែចម្រើនធម៌ឲ្យដឹងខ្លួននឹងកុំភ្លេចស្មារតីហើយសតិមាគឺរលឹកទូមានខ្លួនទូមានចិត្តឲ្យប្រព្រឹត្តទៅនៅមានសតិជាគ្រឿងរលឹករឿយកុំភ្លេចស្មារតីនឹងគឺលោកបញ្យល់យើងឲ្យយើងចម្រើនសតិប្បដ្ឋានទាំងញាតិញោមបានយល់ហើយបិទភ្នែកឲ្យចិត្តបិទភ្នែកឲ្យចិត្តទៅហើយធ្វើការពិសោធន៍មើលលោកខ្យល់ដកដង្ហើមចេញនិងខ្យល់ដកដង្ហើមចូលនោះជាដំបូងដើម្បីរតនាសតិរលឹកតាមខ្យល់ដកដង្ហើមចេញនិងខ្យល់ដកដង្ហើមចូលនិងរលឹកដឹងញោមទាំងអស់គ្នាគ្រាន់តែផ្ដោតសតិទៅត្រង់រុនច្រមុះហ្នឹងគឺដឹងហើយដឹងខ្យល់ចេញដឹងខ្យល់ចូលនឹងលោកឲ្យយើងមានសតិស្មារតីដើម្បីអីទៅពិសោធន៍ពិនិត្យសង្កេតមើលក្នុងកាយផងក្នុងវេទនាផងក្នុងចិត្តផងនិងក្នុងធម៌ផងនឹងចឹងញាតិញោមមើលទៅគាត់ថាកណ្ណរលឹកភ្លាមដឹងភ្លាមខ្យល់មើលចេញចូលតាមដំណើរធម្មជាតិឬក៏មិនដឹងទេគឺយើងបើមិនដឹងទេគ្រាន់ដកដង្ហើមខ្លាំងតិចទៅដកខ្លាំងតិចទៅហើយដឹងទៅក៏បន្ធូរខ្យល់ហ្នឹងមកតាមធម្មជាតិវិញនឹងតាមធម្មជាតិវិញសតិរលឹកដឹងអញ្ចឹងតួនាទីរបស់ញាតិញោមទាំងអស់គ្នាជាអ្នកអង្គុយស្ងប់ស្ងៀមហើយតម្កល់សតិរលឹកនឹងមិនធ្វើអីទេអញ្ចឹងធម៌ហ្នឹងធម្មជាតិហ្នឹងកើតយ៉ាងណាក៏រលឹកដឹងយ៉ាងហ្នឹងទៅដូចតែខ្យល់អញ្ចឹងវាដកដង្ហើមវែងក៏រលឹកដឹងបើដកដង្ហើមខ្លីក៏រលឹកដឹងព្រោះយើងមិនមានអ្នកបញ្ជាដង្ហើមទេនឹងខ្យល់នោះគឺជាធម្មជាតិនឹងចម្រើនរឿយទៅសតិស្មារតីមានកម្លាំងសតិនេះរលឹកតន់គឺអត់ភ្លេចនឹងខ្យល់ហ្នឹងមានសភាពយ៉ាងណាក៏ដឹងក៏រលឹកតន់ហើយអាតាបិព្យាយាមដុតកំឡោចពេលហ្នឹងគឺមានន័យថាព្យាយាមដើម្បីបំផ្លាញចោលនៅការជាប់ជំពាក់ក្នុងចិត្តមានអវិជ្ជាណាដែលយើងថាអវិជ្ជានៅទូមដកក្នុងលោកនោះនឹងលោកថាលោកសំដែងប្រាប់យើងវិញហ្នឹងអញ្ចឹងបើឃើញកុំឲ្យទូមដកដល់ចិត្តនឹងទូទៅជួបប្រទះអ្វីក៏ដោយឲ្យមានសតិរលឹកដឹងប៉ុណ្ណឹងហើយបើឃើញល្អកុំឲ្យជាប់ជំពាក់ព្រោះដំណើរដើរនេះទៅលោកប្រាប់យើងឲ្យគ្រាន់តែមានសតិរលឹករឿយហើយមានសេចក្តីព្យាយាមកុំខ្ជិលហើយដឹងខ្លួនរឿយទៅយកឲ្យយើងមួយហើយណាវិញ្ញាណយកបានពូលបាញ់មិញហ្នឹងមើលកាយក្នុងកាយនៅពិនិត្យមើលតាមមុនដំបូងមើលខ្យល់ដល់ដង្ហើមចេញចូលមើលកាយទៀតកាយហ្នឹងវាអត់ថិតថេរទេកាយហ្នឹងមិនថិតនៅក្នុងអំណាចរបស់យើងទេមើលលោកមកវិចេះចាក់ទៅ
vì chế ta rút luôn tao vì chế ta ọt tao xôn tao đó dương mình ai khoát khang dương mình ai tông vò dương mình ai xong mình chia tha ao luôn nâng đâu là o là hô đâu không mình là hô đâu mà buồn là hô ọt bàn tê nhiều chẳng á răng chậm lại đi hai đây một phút vào một cú trong đất nồi dưới hào dương ở dương một mưa toa luôn đang đầm bay cùngประกันcùng oi ấy cùng oi aperture nè aperture nó bên nàyถ้าcùng chọn chụpแปะหนึ่งรูปหนึ่งไอ้cùng sờ văngหนึ่งรูปหนึ่งไอ้cùngตูมันnói nóเป็นนะได้รูปnóวิจารณ์ชื่อวิสลามcùngตูมันnóiไอ้รูปนั้นเป็นนำนาดาวเต้าตกกันเจริญแบบนั้นสลับเจริญแบบนั้นยังไงนั่นคือchỉ được bật hơiอดอาจหามคอดอดอาจสมองวอยบานเตchẳng hai đào về dương vô nông thọ năng tới dương được tuột qua cả phần o rụp năng chẳng ta rụp năng miền thọ triệt trả được nông năng chẳng tôi khoát hàng tàu cà phê mấy cô vì mình nè đai rồi chanh chặt được o rụp đi chanh từng chắc chanh từng chữ chanh từng slap có mình nè ai tê chẳng hỏi đòi dương riêng sẽ tập tham tới score tới trận dương thật độc nổi rồi mẹ Hà Nội thì nhé rồi mẹ nó mấy cái khơi tóc á khơi tóc hay còn nọt tóc á nên còn nọt tóc bàn hái chặt dương thà xa từ tuổi score nấu cá để khơi nấu ruột nấu chân bệnh chân men rồi chân chặt được bao dương dạng mấy nhiệt vô ngọt chặt được bao dương kết hợp bàn bàn ai vô bàn nắng nâng chân ruột nấu ở miền tây mà đây miền Pành Nha rồi rú cài ở đầu dú không rắn chấm rá sẽ tệ thàn thì ai nâng đợt vậy bán phun ở thon ấy chỉ phải giao nâng thôi đầm na đa tầm một tiết rủ nâng tị tiết đặt chào lại mình ai vô tàu cho mùi bàn tê rủ bị cha bị chư hay bị slam ở chân dương này phải lên và rõm lên rồi nâng rụp nâng chẳng khởi nhanh dùng quỳ đây là đấy nhu khởi vì sao khởi cai ra là bạn là đẹp thà nà khởi cai lúc nông cai em chỉ nhiễm chụp ra thọ tập đăng sọc đăng crop hay mình sẽ tệ smart ở đây nâng rồi lực đăng toán mình click hay có lẹt bóng đâu aperture và để tha mình chọn được ve hay nâng tu mình nói lúc nông chặt nâng lẹt chào mình đá đời ấy là đăng dạng đăng này năng hay bị cha là tích tiết tấu khơi như độ về tình đi bông soi rõm khơi nhất bông soi rõm ai năng soi rõm từ thành quỳ mình bốn nhiệt nhung khơi được sọc xua nó cái soi rõm nó chẳng lúc làm dương thảo như giờ té mà ở đây là không được cho những bạn năng sọc năng ấy không biết aperture nè năng không cho những bạn không tấu năng đầu chỉ mùi nâng sau nó nâng tịnh tuổi nâng ai của sọc xuôi lẹt nâng vì ăn đầu du nâng tịnh tới với rốt bát tàu du với nó tịnh tới với chư với chọc với sọc với khó với ấy vì màu với tăng á tăng trung tăng ấy chư ba ấy với ca bảo tì ra nâng lúc rạp dương thà nâng vi chia tục ở về tình hiện đây chẳng miên thoa nâng hải ta về tình hiện bà sẵn á thì là rơi nâng về tình hiện nâng chỉ sốc có là đắng chỉ tốc có là đắng nâng vì sao rơi tới nhiệt nhiều chẳng đầu vì dương sư mà đó bây dương chậm ra thoa là cái nhé họ thấy ngay bây giờ họ chậm ra thoa là cái thầy khai cái slap này nâng rồi về rồi hình toán của thầy hay là thầy khăn cái tiền số là khăn cái kỳ hào về bao nhiêu thì chắc đâu tại bây giờ chậm ra thoa thế mình ăn cái son nó ngồi tiết tôi khăn cái kỳ tôi tu mình đòi ấy thấy có mình tôi chuột chuẩn bị dài khi chặt là bao nhiêu cái nhiều ba sọc xúa sọc nghiếm miền phía sầm ráp nơi chỉ mùi bật khô chặt nó là hay chỗ đầu thì mấy chặt ta là ba sợi tê nội chặt nó nhiều mười với vùng kẹt đang mấy chặt vùng sao ấy soi sọc soi tóc soi tùm rót soi sầu mà nói đà lâu mà đang chặt cái vùng kẹt ấy là kẹt ở đây cái đó cái lúc ra thảo miết sẽ tết rồi là đang kết là có miếng tệ là đắng kết akrab có miếng tệ là đắng nên kết chỉ mùi nên tết thế cài dù khó có là đắng kết chỉ mùi nên sama tết thế cài dù trâu có là đắng chẳng hay nhiều mà đầu tiên nhôm thì nên mời tới sinh kê mời tới rơi tới
chặt ní bảo vệ sự tệ lực đó cứ cái tờ lọ phụ ấy sự tệ lực đó cứ sự tệ nó khá lọ từ tu miên chất cái tờ lọ từ tu miên chất ở cái bản nha từ tu miên chất ở miên hà bò để thuộc dạng chai cho hà bò để thuộc dạng chai mấy cứ chừng ra từ sự tập tháng nó áp ban được sạch khúc cho mùi lô phẹt trô sạc mùa hạ đấy là nơi cho mùi bật thò nó chai nồng thò hay bật đâu cho mùi lô phẹt trô sạc rồi chọc sạch vô là không mua ảo là vô ngồi ngất tù về cái nhóm họ miền bề tận này để hay scom cùng prang rồi miền bề sầm ra nâng cật ôi cật mình đang chỉ cật xây quạt thế nó cật cho mùi thì lá tại vì cật cho mùi sẽ tệ bát tháng ở đây cật các cái nhà miền bề sầm ra nâu cho mùi sẽ tệ bát tháng hay cật ở vài mũi trẻ đọt sải bàn à miền đường ấy có đọt sải bàn đài chẳng á bản nhà nó cứ chẳng độ ở dưới tàu học địa nó riêng nó phật nhiệt nhôm vì sao đó cứ phật tầm đó năng để chặt miền bản nhà hái chặt ngóc đọt dài bản nhà bà này rồi chỉ vật dơ cột kia ní nè chụp anh nhiệt nhôm chụp sọc đẹp sọc giá chụp là o và miền chụp ở cặp của miền vẫn không cần đặt để về chụp nữa chặt và dơ miền tại Hà nên nè miền chặt ta là Pasana sẽ tháng cứ ca đồng qua sẽ tệ nó là khơi miền bản nhà hay chi mình chờ hãy sang bên kia nó ra nhà chỉ cứ đằng sọc đằng khúc đằng luôn tất cả con sắp tới má là toàn mình lên mình ngủ về cái dụng đọc lại bàn xuống cái mặt đỏ nâng hai bàn thì tổ bột bò một rú luôn មើលកូនចៅណាមានវិស័យមកលោកបញ្យល់កុំឲ្យនៅរស់នៅភ្លេចស្មារតីណានឹងកុំឲ្យរស់នៅធ្វើប្រហែសណានឹងឲ្យរស់នៅនឹងប្រុងប្រយ័ត្នណាឲ្យរស់នៅនឹងមានសេចក្តីមិនធ្វើប្រហែសមិនប្រមាទណាឲ្យរស់នៅនឹងមានសតិមានស្មារតីទើបរស់នៅនឹងមានសម្រស់ដ៏ល្អហើយដោះស្រាយបញ្ហាបានយ៉ាងងាយហើយទទួលស្គាល់នោះអ្វីដែលពិតកំពុងប្រកាសកើតក្នុងជីវិតប្រចាំថ្ងៃនេះដោះស្រាយបានតែអស់ញាតិញោមលើចិត្តណាបើយើងដោះស្រាយបានយើងអប់រំហើយគឺចិត្តនឹងបានស្រួលមែននឹងមានឆ្នាំព្យាបាលគ្រប់គណៈចិត្តនៅសតិប្បដ្ឋានហ្នឹងក៏ទៅព្យាបាលចិត្តណាឲ្យចិត្តហ្នឹងងាករើចេញពីរោគគឺកិលេសហ្នឹងតែធ្លាប់ប្រចាក់ស្រេះធ្លាប់ជំពាក់តែធ្លាប់តែមួមកដោកហាយតែធ្លាប់តែងឹតវិញរីមានដែលដងគ្មានពេលទំនេរដល់នៅជាមួយសតិនឹងមកស្ងប់សមាធិតម្កល់ចិត្តល្អពិចារណាឃើញនៅធម៌ក្នុងធម៌ពិចារណាឃើញថាការគិតល្អនាំមកនៅសុខអញ្ចឹងតែគិតល្អធ្វើល្អនិយាយល្អគិតត្រូវធ្វើត្រូវនិយាយត្រូវនោះឃើញទេអស្ចារ្យណាស់ញាតិញោមធម៌ណានឹងអញ្ចឹងមើលចិត្តឲ្យយើងរៀនឲ្យគ្រាន់លើកឡើងតិចព្រោះថ្ងៃនេះជាថ្ងៃចុងក្រោយមកសូមអធិប្បាយឲ្យច្រើនទៅដើម្បីសង្ខេបខ្លីឲ្យញាតិញោមបានយល់ថាអ្នកចម្រើនសតិប្បដ្ឋានហ្នឹងគឺរមែងប្រព្រឹត្តទៅដើម្បីសេចក្តីស្ងប់និងសេចក្តីចម្រើនក្នុងចិត្តហ្នឹងហើយក៏ឈ្មោះហៅថាឲ្យអាហារដល់ចិត្តឲ្យចិត្តធម៌ឲ្យចិត្តហ្នឹងមានព្រលឹងស្ងប់ស្ងៀមល្អហើយក៏ព្យាបាលចិត្តហ្នឹងឲ្យចិត្តហ្នឹងកុំឲ្យឈឺកុំឲ្យចាក់ស្រេះឈឺអីខ្លះឈឺដោយទោសៈមោហៈនោះតែឈឺហ្នឹងយោយកអារម្មណ៍រឿងរ៉ាវក្រៅមកខឹងមកស្អប់មកទោមមកនោះមកសោមមកនោះជាប់ជំពាក់សពបែបយ៉ាងអត់ចេះដោះស្រាយអញ្ចឹងសតិប្បដ្ឋានហ្នឹងទៅដោះស្រាយឲ្យចិត្តហ្នឹងរួចពីចំណងឲ្យចិត្តហ្នឹងចេញផុតពីភ្លើងគឺទោសៈឲ្យចិត្តហ្នឹងចេញពីវាំងដុនខ្មៅងងឹតគឺអវិជ្ជាមោហៈឯងចេញមករកពលឺភ្លឺស្វាគឺសតិប្បដ្ឋាននឹងអញ្ចឹងញាតិញោមមើលឃើញតែខ្លួនឯងចិត្តកំពុងគិតយ៉ាងណាក៏សូមពិចារណាឲ្យពិនិត្យមើលដោយមានសតិហ្នឹងជាគ្រឿងរលឹកដល់តនចឹងមានព្រះប្រាជ្ញាញាណព្រះសម្មាសម្ពុទ្ធប្រគល់ឲ្យញោមទាំងអស់គ្នាហើយសតិប្បដ្ឋានទាំង4ហ្នឹងដែលយើងពោលមកហ្នឹងឲ្យយើងពិចារណារឿយឲ្យដល់ទី4ហ្នឹងទីបញ្ចប់គឺធម្មមានបស្សនាសតិប្បដ្ឋានណាគឺការតម្កល់សតិវិចារណាគឺរឿយនៅធម៌ក្នុងធម៌ហ្នឹងហើយធម៌ក្នុងធម៌ទីនេះគឺសង្ខេបខ្លីមកងាយធម៌ក្នុងធម៌លោកឲ្យយើងមើលក្នុងកាយយើងហ្នឹងគឺរូបធម៌និងនាមធម៌នៅក្នុងធម៌អីនេះគឺសធម្មជាតិតា
លោកឲ្យយើងមើលចុះរូបធម៌ហ្នឹងយ៉ាងម៉េចរូបធម៌ហ្នឹងធម្មជាតិដែលបច្ច័យប្រជុំតាក់តែបង្កបង្កើតឡើងឲ្យមានរូបតែអត់មានសទ្ធាវៈដឹងទេអត់មានធាតុដឹងទេបានដល់អីរូបយើងនឹងឯងរូបយើងនឹងមានដឹងអីយោដូចគាត់អត់តាហើយរូបយើងដូចនិយាយខាងដើមអញ្ចឹងរូបកាយហ្នឹងវាចេះតែចាស់ហើយព្រោះលក្ខណៈរបស់រូបអត់ដឹងអីទាំងអស់ដូចគាត់អត់ប៉ុន្តែវាចាស់វាត្រុតត្រោមទៅហើយបន្តិចទៅវាបែកធ្លាយដីទៅដល់ដីទឹកទៅដល់ទឹកខ្យល់ទៅដល់ខ្យល់ភ្លើងទៅដល់ភ្លើងដីទឹកភ្លើងខ្យល់ហ្នឹងវាបែកធ្លាយទៅហើយយើងក៏នាំគ្នាសន្មតថាស្លាប់តែតាមវាបែកធ្លាយទេព្រោះវាចាស់វាក្រំដល់បានវាបែកតែធ្លាយនឹងរូបហ្នឹងអត់ហើយដល់នាមនោះវាចិត្តអត់នាមធម៌គឺធម្មជាតិទាំងឡាយដែលបច្ច័យប្រជុំតាក់ឡាយតែឡើងនឹងអត់មានរូបទេតែនាមហ្នឹងអត់មានរូបទេតែដឹងមានធាតុសម្រាប់ដឹងនឹងឃើញដឹងអនុវិញចិត្តដឹងឲ្យញោមហ្នឹងនាមធម៌ដល់អញ្ចឹងយីលោកសរុបឲ្យខ្លីមកទាំងរូបទាំងនាមហ្នឹងទាំងរូបធម៌នាមធម៌ហ្នឹងគឺជាធម៌មិនទៀងទេមើលទៅមើលរូបអត់ទៀងទាត់ទេហើយចិត្តគិតហ្នឹងក៏មិនទៀងទាត់ដែរអញ្ចឹងបានលោកឲ្យយើងចិត្តព្យាយាមទៅដើម្បីអប់រំបន្ទុំចិត្តហ្នឹងឲ្យកើតបញ្ញារឿយទៅទូលមានចិត្តរឿយទៅចិត្តយើងធាត់ចិត្តយើងមានកម្លាំងដោយអីឲ្យមានបញ្ញានេះហេហើយមានសទ្ធានឹងមកអត់ជឿនៅណាទេខ្លះទេជឿតែសេចក្តីពិតណាដែលកើតឡើងប្រកបកំពុងតែពិសោធន៍ឃើញរឿយសេចក្តីសុខហ្នឹងមកពីមានសទ្ធាជឿការត្រាស់ដឹងពុទ្ធរបស់ពុទ្ធហើយមកពិសោធន៍មើលដល់ពិសោធន៍នោះឃើញសុខមែនឃើញស្រួលមែនឃើញចិត្តហ្នឹងមានពេលសម្រាប់មែនលែងខ្វល់រវល់ដូចមុនទៀតហើយតែបើអត់រៀនសតិប្បដ្ឋាននេះយករូបចាស់ខ្លាំងហើយណាចិត្តហ្នឹងរវល់នឹងទៅណាទេអត់ស្គាល់ថារូបនោះវាចាស់ហើយនៅតែចិត្តនោះវាក្មេងអញ្ចឹងចិត្តនោះវាអត់ចេះចាស់ទេចាស់ទៅរូបទេតែបើយើងអប់រំដោយមានសតិប្បដ្ឋានគឺចាស់ទៅដូចគ្នាចិត្តនោះចាស់ខ្លាដោយបញ្ញាហើយដល់រូបចាស់វាចាស់ចរិយានឹងឯងហើយដល់ពេលចាស់ដោយបញ្ញាចាស់ដោយមានសតិប្បដ្ឋានអញ្ចឹងញាតិញោមពិសោធន៍មើលនោះឃើញទេដល់ចាស់ស្មើគ្នាអញ្ចឹងល្អនោះណារូបចាស់ទៅតែចិត្តនោះចាស់ទៅដោយបញ្ញានឹងអញ្ចឹងទទួលស្គាល់នៅអ្វីដែលកំពុងកើតប្រកបហើយត្រៀមខ្លួនធ្វើដំណើរទៅមុខទៀតព្រោះអីសេចក្តីស្លាប់នៅចាំរូបខាងមុខនៅរូបហ្នឹងរូបធម៌ហ្នឹងញាតិញោមរូបធម៌ហ្នឹងនៅចាំនៅខាងមុខទៀតហើយតែរូបធម៌ហ្នឹងបែកធ្លាយហើយញាតិញោមដល់នាមធម៌ហ្នឹងទៅរករូបថ្មីទៀតហើយអញ្ចឹងបន្តរករូបថ្មីទៀតក៏មានបុណ្យទៅកាន់សុគតិភពទៅកន្លែងរុងរឿងចម្រើនអញ្ចឹងទៅឬក៏គ្រប់គ្រាន់អស់កិលេសហើយបានព្រះនិព្វានហើយនឹងអញ្ចឹងដំណើរហ្នឹងលោកចង្អុលប្រាប់យើងហើយអស់ហើយហ្នឹងអញ្ចឹងយើងត្រៀមខ្លួននៅក្នុងហ្នឹងដោយរូបយើងហ្នឹងវាមិនថិតថេរផងអញ្ចឹងខំប្រឹងប្រែងចម្រើនសតិប្បដ្ឋានហ្នឹងឲ្យមានបញ្ញាចាស់ខ្លាឲ្យហើយនឹងកុំឲ្យភ្លេចមុខភ្លេចក្រោយកុំឲ្យតក់ស្លុតកុំឲ្យរង្វេងនឹងឲ្យមានសភាពហ្នឹងនៅមានបញ្ញាពិចារណាទៅរឿយមិនភ្លេចស្មារតីអញ្ចឹងនេះហើយគឺលោកបានប្រាប់យើងថានឹងធម៌ប្រព្រឹត្តទៅបានល្អនឹងធម៌ក្នុងធម៌នោះពិសេសណាស់នឹងធម៌នឹងឯងរមែងរក្សាបុគ្គលអ្នកប្រព្រឹត្តធម៌ជាប្រកដីបុគ្គលអ្នកប្រព្រឹត្តធម៌ជាប្រកដីរមែងនាំមកនៅសេចក្តីសុខនេះជាអានិសង្សរបស់បុគ្គលអ្នកប្រព្រឹត្តធម៌ហើយបុគ្គលអ្នកប្រព្រឹត្តធម៌រមែងមិនទៅកាន់ទុក្ខទេឡើយធម៌ក្នុងធម៌អស្ចារ្យណាស់ញាតិញោមចិត្តណាចឹងសូមភាវនាចម្រើននឹងតាមឃើញនៅក្នុងកាយឃើញកាយក្នុងកាយឃើញវេទនាក្នុងវេទនាឃើញក្នុងចិត្តឃើញចិត្តក្នុងចិត្តនិងឃើញធម៌ក្នុងធម៌ឲ្យបានជាក់ច្បាស់នឹងដូចបានអធិប្បាយមកឃើញថាសង្ខេបខ្លីមានត្រឹមតែធម៌ក្នុងធម៌ទាំងរូបធម៌និងនាមធម៌តែប៉ុណ្ណោះហើយក៏ស្ថិតនៅធ្លាក់ក្នុងសាមញ្ញលក្ខណៈធម៌ទាំង3នឹងទីប្រជុំចប់មកធម៌ទាំងអស់នឹងមកចូលក្នុងសាមញ្ញលក្ខណៈធម៌ទាំង3គឺមានទូទៅអត់រើសមុខសាមញ្ញលក្ខណៈហ្នឹងលក្ខណៈស្មើទូទៅអ
อดเรื่องอกเต้คืออานิจจาอย่างรูปธรนิมธรนั่นคือปลายรูลมันทัดเทเตนิมรูปังอนิจจังนิมรูปธรนิมธรรูปธรนั่นคือตกนั่งตรอมเนาอัดอยู่บานเต้ตรอมเนาเหมือนบานเต้มีใบพลีวิรุตตกออกเต้านิมรูปังอนัตตานิมรูปนี้ไอมันมีครูนมันมีพระมันมีสัตว์มันบุคคลลายพระศาสดาบรมครูโลกตรงพระสมไอเป็นเจี๊ยจงกล่าวเจียถาเฮแม่เฮสาวแม่สมัยเฮสาวอาคาเตเฮบอกไม่ต่างเยะท่าผู้ต่างสัมมาปัญญาเยะเจียถาเปเนี่ยแต่งลายโกนตถาคตคู่ก็ไปดังอ้อยบ้านฉบับขานี่มันทอรูปทอนี่มันแมนจีครูนอันนี่มันทอรูปทอนี่มันแมนจีอันนี่มันทอรูปทอนี่มันแมนจีคล้วนโรบอันได้เนี่ยคือเจ็ดฉบับอย่างนี้คือจัดระบายเนี่ยกันแต่บริสุทธิ์มันบานจวบจมเปียโดยกาคือขนมกายเวทนีจัดนังทอนิเตคือจัดนังประเตอมีแต่ปัญญาซับคือเจ็ดฉบับนังจัดนังโลดรถใจอย่างปีเกตไล่นังกำจัดบองนกอีไลเจ้าบ้านโดยอาตาไปจียุบดอกกำลอยเลยจังโซบานโยนให้คือการชอบมันจางเป็นแบบเบอร์นางสาวมือโนทอขนมโถไว้บ้านเจ็ดฉบับดูบ้านอธิบายบอกนี้ดาวสิกใดมันเคยประหายนางดาวสิกใดสงบเดินออกนี้เราบอกดูนอนัตตาตัวนี้มันแมนเจียทอสำหรับเนี่ยสรกแต่มวยเตมันแมนเจียทอสำหรับเนี่ยนิกรมแต่มวยเตหรือนักทาเจียทอสำหรับตระโกลแต่มวยก็มันแมนเตอนัตตาตัวนี้เจียทอสำหรับมนุษย์สัตว์พร้อมแต่งเทวดามีพรหมแต่องครบรูปเปลี่ยนสิ่งใดเปรียบเทียบโดยน้อมในพอผู้ตั้งเวทนีมีสิ่งใดเปรียบเทียบนั่งกระปิงตักได้เปล่าลาปรวยสัญญามีสิ่งใดเปรียบเทียบนั่งทั้งไงบรรดากลสังขารทั้งหลายมีสิ่งใดเปรียบเทียบนั่งดาวเจวิญญาณมีสิ่งใดเปรียบเทียบนั่งก็ละเมียยีสิ่งใดเปรียบเทียบในคำดังปรามนี้คือประสานผลเมียนเท้าพงดักคงพวดโดยเจียพระหัตถ์พระองค์ตรงสมได้หายกายนี้มันเดาอยู่คนมาลายแต่เมียนวิญญาณเติบพระเอ้ยเจียกายคือแกบอกบองเจ้าแล้วก็นักเด็กจังก่อนเนอเลิกแผ่นใดโดเจียงก่อนเอารอบรอยยาวขมีนคงเวียนโกกินโกแต่ลายเจ้ากันตีโกจอดอยอาญาคือดำบองหรือลมปอดยางนามิงจรีคือสิ่งใดตรงกลอมกรีนังไม่จรีคือสิ่งใดสลับกับเกี่ยงเต้าโนอายุระบาสัตว์ทั้งหลายอย่างโนอายุกระไดเพลิงเทียบกระไดวิญญาณได้ใจรักบองกายนิ่งเต้ากามากายนี้ก็ได้เนื้อสิ่งใดมันกูนึงตกได้เนื้อเลือกเตี้ยสบายมาเลยเกิดใจรวมยกตัวเจ้าลอยเด็กสังก่อนเนื้อเลือกแผ่นใดขนมการน้อยตัวเชี่ยวก่อนเอาเราประยอยขมิ้นลายสัตว์ต่างหลายเตียงตายหนังสลับกรุบนี้รวมท่าชีวิตระบอบสัตว์ต่างหลายสัตว์ได้เมียนสิ่งใดสลับเลือกทางจงบำพอดกรุบลามไม่อยากเตียนสัตว์ทั้งหลายเราแมนกันยกนพรบนพรปลาพายนั่งเต่าตามยถากรรมคือเต่าตามกัวดอลอำเภอละอนั่งอักระได้คลวนปานทเวเนี่ยได้ทเวปาแต่กระตัวสาวจกขนมหนูรูปจำนายทางและทเวบนไทยลางเต่ากันสกเตพอปลวยโดยชนหายสาตุจนเนี่ยเมียนจำลองจังปานสิบได้สกดังคลวนกูแต่ปรัญญาทเวออำเภอบนได้จีคนคือเนี่ยปลายใจรอบอาหน่อยบานเทียนได้คือคลวนเตาก่อสร้างสนซ่อม
ครวนนังบานเจติปังเต้าขนมพบทางนี้ปรุทับบนต่างลายแต่เจติปังปุ่มเดระบอสับต่างลายขนมปะระโลกสองขาละทอต่างลายมันเตียงแม่นปัดเมียนกิริยากาลางนังวินิตวิญจิตธรรมดาระเมงกาลางอายรตวิญลูกตายรถเราสองขาแต่งลายหนูอ้อยเติบบ้านเราสิกได้สองกรบยางอากตาเวปสอนนานาอาแกธรรมวิเจียนตังอาเกปุตเทวสานานังแต่ขณะเยอนุตเรอาเกเทเมปสอนนานังวิริยกูปัสเมสุเขอาเกสังเขปสอนนานังปัญญเขเทอนุตเรอาเกสมังเตียนนางแต่แต่อาเกอังปัญญาบวัตเตอาเกอายุจวันเอาจะสาวกับเตสุขังไปแรงบนดอกประสาระเมนจำรานอายุดอกประสาของสัมปรกายดอกประสาพออยู่สักดอกประสาพอเกชมัวดอกประสาพองสิกไรศกดอกประสาพองกำลังดอกประสาพองระเมนจำรานดอกจุนแต่งลายได้ดังชุบานดอกโถดอกประสาได้เจเนเจือทลาขนมวัตถุดอกประสาดอกเป็ดได้เจริญธนาขนมพระพุทธเจ้าบุคคลนับประสาเลิศลบเจียแต่ขินายบุคคลเลิกในนามุยเอาสมานังประองขมีนได้เจริญธนาขนมประทอนับประสาเจทอรุมัวป้องเนเรียเกียรติเกลเจทอนมกนสิกได้สักดอนเนี่ยปลอดติบัติได้เจริญธนาขนมประสังนับประสาเจียสลายบนโรคสลายบนอธินเอาไกลแรงเจียงขมีนได้เจริญเอาเนื้อเตียนเอาบุคคลนับประสาแกสเตียตามเบเทวีอากธรรมสมาให้เต้าบุคคลเมียนปราญญาได้เมียนจัดนำกอตกนกทอดประสาหายจินเอาเนเตียนต้าบุคคลดประสาเตวภูเต้ามนุสาวีแกปัตเต้าประมาตเตตายนังปานเต้าหายจิเตวตาหรือมนุษย์ปรเมนปานตอนเนอเพียเวจีนประสาหายริสัพพายเตอัตลาเทียสกิตาวิรุณาพุทธศาสนาโลกีสกิตาหาตสหัสเปญญติปิญญาทั้งหลายเตียงโบรอกเตียงสตรีนุ่งโจทย์มันเนประยาอดมันเนสิกไรสกโจจำราขนมพระพุทธศาสนาโจทย์ของเอาเมียนโรเอาบ้านเนสิกไรสับปรอนแตงเงียดทั้งหลายกรุกนีสติเยจนะเกียรติสัตธมัทสัตธมัททุสัตธมาโทอิเตียงภะลังเอตัสมังรัตนัตยสมังสัมปัสสะตันเจตสาวสมพอลิเจตจิตตาขนมเปรรัตนตรัยนุพอลิโจเจียพอสำไรโจเจียพอสำไรโจเจียพอสำไรดูความสนใจปรับยืนอาการจำรังสติปัฏฐานคือมีสติระดับบางตอนปัจจุบันมันเปลี่ยนสมาในตัวใบกำราตัวใบตัวเอริยาบัดเด็กได้ชมกุยเรื่องปนโสนียคือโลกบานปรับยืนทางสติปัฏฐานคือการดำกรสติระดับดังเลยดกลงปัจจุบันจิตในมันเพลิดมันวงเวียนสมาร์ทได้ลายก็สกัดมาเพียบมันครบเอติยาบัดมันครบการนำสงีนั่งแล้วคงคงมีสติสมาร์ทได้ระดับดังของปุ๊บของคุยนั่งของปุ๊บของคุยสิแค่ใครปูคุยเบอร์เคยเราดูกระทอดนี่มันพอเรียนชาแมนยืนบานสนับอธิบายบริยายนั่งชาดับจงกับกระดูบานจะแขกใครยืนเงียเยอะเงียดิสาวนั่งเงียปฏิบัตินั่งเงียช่วยตาคือเราดูกระทอดนี่ทอขนมทอนั่งก่อนนั่งขนมทอรู้กระทอคือถอดเราแต่งเต้เบียดเรานั่งปลุกคอยจัดเรี
រៀនរត់រូបបែបនេះចឹងសំដែងធម៌ទាំងអស់នោះដើម្បីយាមធម៌ទទួលមានយាមធម៌គឺចាត់ឲ្យចិត្តទទួលស្គាល់ការពិតឲ្យចិត្តប្រែរូបតែធ្លាប់នៅជាមួយកិលេសឲ្យមកកាន់សតិប្បដ្ឋានដឹងខុសដឹងត្រូវដឹងល្អដឹងអាក្រក់កាយខ្លួនចេញនឹងលេខដេកសំងំត្រាំនៅជាមួយកិលេសស្មោករោគជាប់ជំពាក់ដៅកុហលកាហាយកិលេសនឹងស្មោករោគជាប់ជំពាក់នោះវាភៈលោកភៈនេះឯងធ្វើឲ្យចិត្តនៅក្នុងរំដៅស្មោករោគជាប់ជំពាក់ហើយមោហៈនឹងធ្វើឲ្យចិត្តងងឹតវង្វេងភ្លេចមុខភ្លេចក្រោយមិនដឹងខុសមិនស្គាល់ត្រូវនឹងឲ្យទោសៈនេះដេកនៅក្នុងភ្លើងដល់កុហលកាហាយដល់កុហលកាហាយខ្លួនឯងទៅចោលគំនុំគុំគួរអ្នកណាទេនោះចិត្តដឹងខ្លួនខុសហើយដេកនៅជាមួយកិលេសយ៉ាងនេះនឹងដល់ដឹងចឹងសតិនោះចូលទៅកេះចូលទៅរំលឹកចូលទៅដាស់តឿនឬដោយគុណចាស់ញាតិញោមមករៀនដោយសតិនោះចូលទៅកេះចូលទៅទាញមកកុំឲ្យដេកនៅជាមួយកិលេសយូរពេកទៅចុះញាក់ចឹងពេលខ្លះយ៉ាងតែពិបាកដែរព្រោះមានអាតាបៃនេះដេកដើរឈរសិតតែពេញមកតែឥឡូវយើងធ្វើបានដល់ធ្វើបានឲ្យយល់ដល់យល់តែឃើញធម៌ច្បាស់បច្ចេកយល់មួយចុះនេះហើយដែលលោកហៅយើងឲ្យមកធ្វើសកម្មភាពនិងដើរជាក្រុមក្តីអង្គុយក្តីស្ដាប់ធម៌ដើរស្ដាប់ធម៌ក្តីអង្គុយស្ដាប់ធម៌ក្តីដើម្បីអរតនីប្រធមគ្រប់ច្រកលហកដើម្បីចូលទៅដល់ចិត្តនឹងដល់ចឹងទៅចិត្តក៏ព្រមលមប្រំប្រែទៅហើយចឹងទៅយោមបង្កើតសទ្ធាជ្រះថ្លានឹងគឺខំពេលជំនាញខ្លះពីការងារប្រត់មកដើម្បីប្រងប្រាប់ស្ដាប់ហើយធ្វើការពិចារណាអប់រំជីវិតរៀងខ្លួននេះហើយមើលទៅឃើញតែធម៌នេះយោធម៌នឹងទៅមកចឹងហើយបានជាខ្ញុំណាត់មកជាជាយាមនិយាយច្រើនតិចដើម្បីឲ្យយោមខ្លះទៅក៏ភ្លេចពីតចាំបានแล้วហើយយើងស្ដាប់ហើយយើងសោយកធម៌នោះនិយមយកធម៌សទ្ធាក៏ជាធម៌ដែរជានិយមធម៌មកញ៉ាំចិត្តយើងនឹងឲ្យជឿជាក់ហើយបរិច្រានមកឧស្សាហ៍អាតាបៃព្យាយាមរហូតនឹងសរិទ្ធធម៌កម្លាំងធម៌កម្លាំងសទ្ធាជឿខ្លាំងកម្លាំងវិរិយៈព្យាយាមមកកម្លាំងសតិរលឹកដឹងតកម្លាំងសមាធិបង្កល់ចិត្តនឹងល្អកម្លាំងបញ្ញាដឹងខុសដឹងត្រូវដឹងរូបធម៌នាមធម៌កើតហើយរលឹកបាត់ទៅវិញជាធម្មតាយល់ចោះយ៉ាងយល់ចោះចឹងសំដែងរឿយនេះដើម្បីទូមាននាមធម៌ទេព្រមរូបធម៌តែមួយហ្នឹងនឹងកំពុងស្នាក់នៅហ្នឹងតាំងនៅបានដើម្បីឲ្យចិត្តទទួលស្គាល់ញាតិញោមដើម្បីឲ្យនាមធម៌គឺចិត្តហ្នឹងនឹងទទួលស្គាល់ថារូបហ្នឹងមិនមែនជារបស់អ្នកទេខ្លួនអ្នកឯងទៅប្រកាន់ទៅវិជាថាឲ្យចាស់ឬវិជឿយ៉ាងណាគឺស្ដាប់នៅដល់ឥឡូវចិត្តគាត់ទទួលហើយគាត់ទទួលដឹងว่าในប្រកាន់ដូចមុនគេដែរមុនគឺពីឡែកដែរពីឡែកទីខ្លះលោកភក្តិថេមានអ្នកនេះទៅយល់ខុសទៅអាជីវកម្មរបស់គេតែเราយល់ត្រូវហើយរូបនេះប្រណិរូបធម៌តាចាក់ត្រូវចូលប្រើគ្នាទៅហើយបីទឹកភ្លើងខ្យល់នឹងដល់ពេលសំដែងញឹកនេះសិទ្ធិនិយមធម៌ទូនេះដើម្បីឲ្យចិត្ត
กองเราโดยกำลังในสิ่งใดที่ยิ้มมอเลิกทอยยังพิจารณาเลยเย็ดโยมบางทอนนี่ยกเจอนึ่งบำราเป็นการเรียกเราจีแบบประจำใจเด็กดาวโชว์กุยประทอนก้าวดาวจูบุยครบเป็นอย่างนั่งยืนmột hạt á mà bọc với một phương một hạt đồng bày hỏi thò nâu xoam chiều mùi nông chỉ vật rồi bạn đều chủ ấp chỉ nay cột một hào chỉ cho nâng thò nâng cứ một vật vào một lú rồi bạn nhớ đô ma sầm hai rạc hà nâng lại công là thả cốt công công cái bạn để bật thò công công cái chừng ra học lông tu nhìn chặt nâng ở chặt cả ra nhà mình tay vào đó mình tay vào đó ban chân từ chua tha thì nè còn là về thọ hà nên chân không chỉ im to từ một tiết nên đoàn đồ ba sợi đại pháp độc đầu tiên trong cô một giờ hồi trước thằng học nên mình giật ý hồi snap hồi dốc cho tổng đặc phát đi bắt còn to thì thả thò mô hạ vi là các tên thò cha này thò năng ai rồi mẹ để sáng bốc cuốn nè còn về thò chịu rõ nàyโดยเฉพาะยิมโยมสนับลุยให้พิจารณาสเตะระลับดังเลยอบรมตูบีจัดเลยเคยยิ่งประคองนั้นรักษาบุคคลและคนประคองที่กรอบในข้อมูลสุจันมาสุขมามหาเต้พ่อได้บุคคลปฏิบัติจำราละอหายโรเมนนวมสิกในสมมติบุคคลเอายิบอยู่ดูตาเอาคุยฮอตกับแบบแม่เริ่มฟื้นเรากำลังพียิ้มคลั่งดาวเมาคุยเมามีการฮอตลุยคลั่งก็คนตายอย่างไม่ก็คนตายการปฏิบัติท้อคุยทาปฏิบัติหาสิ่งใดสอบหนึ่งบอกเอาทุกสบายลงจัดให้ทุกสบายลงเต็มดอกที่ให้ลูกปรับยืนทอมูสุดจันเราสกมาหาเต้นั่นกระทอได้และกำปงปฏิบัตินั่นนะศพจันนาวคุณปุ่มถึงซ้ำศพละอ้อจันนาวสันซ้ำมันเต็มดอกมันเต็มดอกปฏิบัติมันเต็มดอกมันเต็มดอกบานหายได้ศพหาว่าหางเราไม่นอนบอกนำสิ่งใดสักเอซาดิสังสาวทำเมสุจันเนเอซาดิสังสาวทำเมสุจันเนนี่ไอ้เอสามสังสาวนี่ไอ้จีอานิสาวนี่ไอ้จีอานิสาวอานิสังเซนักจีอานิสาวนี่เอตังนั่นนี่ตามเธอที่เอสามสังสาวเอสาได้กันนี่ที่สังสาวได้กันอานิสาวเอสามสังสาวทำให้สุจันเนนี่ไอ้จีอานิสาวระบบบุคคลเนี่ยประเภทขอทอมีสึกจันเน้ระบบบุคคลยักษ์รอประทอจะมีในท้าหยุดยุบบุคคลรอประทอนั้นบ้านของบุคคลประทอหายคือในบางอาในสองคือสิ่งในซอกใต้เอาพอว่ามันเต็มดอกจงปูเนี่ยปฏิบัติทอเนี่ยปฏิบัติทอคืออาในสองครูไอมันเต็มดอกเนี่ยตกกระตังแก่จะได้ทำอะไรบุคคลเนี่ยรอประทอเราmình tự cảnh trong cái tết cứ amai phù bẹt mà lục tên là chán là số tại lại đi lâu ba một lưu dạng bắt pru hai ấy là nẹp trong bẹt khó khi công công tay trong bẹt chặt vào kề khi công công tay bằng xa bằng sắc bằng cầm chắc lâu cứ cái lại sao máu này chặt vào kề rồi đôi nhiều nơi chặt ta là bài sản mơ tùy chặt mình chùm rét nó kêu thế này sao mà bật đà ban này thay chùm rét lâu nửa lụt phải từ cha là số cái bật đà cho nửa lụt nó xây tấu phải nó xây tấu số cái nó dạng này tấu chùm rét lâu thò để cả thực phải nóคือรูปแบบในจวบถูกแบบคือเนี่ยจำนวนจะเกิดทางของปูสิอาของปูจุ่มแรกนั่นของปูกัดได้ในอาพิชีเนี่ยการจวบถูกแบบมันเต็มđó nó cứ chia chặtระบบรายจำแรกจัดรายของเรานำโต๊ะสั่งเนื้อรู
แต่จอดแต่ข้างรอบแต่มัวเมารอบแต่การรอบลูกดอกแต่ให้เราดังเคาะดังโต๊ะก่อนแยกเราจะเอามันเป็นเราเป็นเราตามระยะการปฏิบัติจับตาในศาสนามือเคยโต๊ะผมออกสำอาเจ้ามันเป็นเราเป็นเรานางท้ายถึงรายคางเป็นชาในอสุรกายได้จีจับเป็นปูเราอยู่งงโมหักมันดังขอบเรานางchứng không phun tái sừng áp cháu ở ý sự tiện lực rằng mình lệ đằng toàn đằng sọc đằng cột ta phải chỉ diễn chúng rét bọc rét vì lại đeo vào được cháu mình tỉnh đó hãy được này hai ban rồi phút vào đồng cứu lục trùng xã nè tục cả tăng kè cho tiền thầm trả này bốc vớt nè có được có rồi mình mất tàu cắn tục cái cứ mình tàu hạ bài phun biên phải để cho là số được cái được lại đi lục một nữ rạp đó nè bạn thì bạn thôi ao xa tổ ao đi đồng thổ ao nhiều ca sắp bái đồng thổ chỉ nên nâng ẩm đặt đo từ một tiết nâng bàn từ cắn sọc tệ mình khá đi lục rạp dưới trong khu của cô nét một rệt thổ chứng nó cái thang là lục bàn sọc ai rạp dưới đòi điều tập học thì nhẹ bạn thì bạn thọ ngày còn phung bạn thì bạn ấy cứ lục bàn sọc ai cả thọ nâng ái rơ mê đại xá của cô nét lọc rệt thổ chịu lọc ở đây của cô nét lọc rệt thổ nâng bàn là họ hỏi sẵn xong là họ hỏi rơ mê nó một nỗi xịt để xong vì ai chỉ ăn sống rồi bóc một cô nét lọc rệt thổ một cô nét lọc rệt thổ rồi mình đầu cảnh tốc cái tết cưa bài phụ ra là lúc tết chá là số cài lạiนี่คือบุคคลปลอดภัยจิตเราในจังโลกาตนใดตราบยืนในความมีปัจจัยแต่ขันธ์นะคือการมันก็สเตปิจารณะคือเรื่องในทอคำทอสำอาดในกลุ่มที่ไหลสามองอาจจะมีบันทึกอย่างนาอย่างนามนุษย์ประทอสำอาดบันทึกเราเป็นก็โดยกำลังเด็กอาตาไปเพียยิมมัวโดยกำลังสามพิเศษโลกดังสอบดังกรุ๊ปโดยกำลังสัตย์มาหลักเรื่องบันเลงแต่เราเสียงใดแต่คือเองอยากวัดใดแต่ดิตาชอนคุยใดแต่สกัดหนอกเพียบเอาไว้แต่พักลงชีวิตประจำไงใดคือมีสเต็ปที่คือระลึกเราเป็นปัจจุบันมันเล็กมันรวยนี่คือที่จงรักสำคัญอยู่ใช่ไหมเห็นโยมผมบอกสัตว์อ๋อที่ยิ้มจำรายโดยบ้านเจ็ดใช่ปะเราถอดด้วยบ้านอธิบายโลกนี้ดาวสิกในมันเวทประการเราออกดูนอนัตตาตัวนี้มันแบนเจียทอสำหรับแดดสรกแต่มวยเตมันแบนเจียทอสำหรับแดดนิคมแต่มวยเตหรือนักท่าเจียทอสำหรับตระโกลแต่มวยก็มันแบนเตอนัตตาตัวนี้เจียทอสำหรับมนุษย์สัตว์พร้อมแต่งเทวดามีพรหมแต่อ้องครบรูปเปลี่ยนสิ่งใดเปรียบเทียบโดยน้อมในพอผู้ตั้งเวทนีมีสิ่งใดเปรียบเทียบนั่งกระปิงตั้งได้เปล่าลาปรวยสัญญามีสิ่งใดเปรียบเทียบนั่งทั้งไงบรรดากลสังขารทั้งหลายมีสิ่งใดเปรียบเทียบนั่งดาวเจวิญญาณมีสิ่งใดเปรียบเทียบนั่งก็ละเมียยีสิ่งใดเปรียบเทียบได้คำดังพรามนี้คือประสานปดเลียมเท้าพงดักพงพวดโดเจียพระหัตถ์พระองค์ตรงสมได้หายกายนี้มันเอาอยู่คนมาลายแต่เมียนวิญญาณเติมพระเอ้ยเจียกายคือแกบอกบองเจ้าแล้วก็นักเด็กจังก่อนเนอเลิกแผ่นได้โดเจียมก่อนเอารอบรอยยาวขมีนคงเวียนโกกินโกแต่ลายเจ้ากันตีโกจอดอยอาญาคือดำบองหรือลมปอดยางนามิจรีคือสิ่งใดตรงกลอมกรีนังไม่จรีคือสิ่งใดสลับกับเกี่ยวเต้าน้องอายุระบาดสัตว์ทั้งหลายอย่างนู้นอายุใดเพลิงเทียบใดวิญญาณใดใจรักบองกายนิ่งเต้ากามาหายกายนี้ก็ได้เนื้อสิ่งใดมันกูนึงตกได้เนื้อเลือกเตี้ยสบายมาเลยเก
គេតែនាំយកទៅចោលឲ្យដេកសង្កត់នៅលើផែនដីក្នុងការនោះឯងដូចជាអង្កត់អស់រកប្រយោជន៍គ្មានឡើយសត្វទាំងឡាយទៀងតែនឹងស្លាប់គ្រប់គ្នាព្រោះថាជីវិតរបស់សត្វទាំងឡាយសត្វដែលមានសេចក្តីស្លាប់នៅខាងចុងបំផុតគ្រប់ប្រាណម្យ៉ាងទៀតសត្វទាំងឡាយរមែងកាន់យកនៅផលបុណ្យផលបាបហើយនឹងទៅតាមយថាកម្មគឺទៅតាមគួរដល់អំពើល្អនិងអាក្រក់ដែលខ្លួនបានធ្វើអ្នកដែលធ្វើបាបតែធ្លាក់ទៅសោយចុះក្នុងនរកចំណែកខាងអ្នកធ្វើបុណ្យហើយឡើងទៅកាន់សុគតិភពព្រោះឯដូច្នោះហើយសាទុជនអ្នកមានចំណងចង់បានសេចក្តីសុខដល់ខ្លួនគួរតែប្រញាប់ប្រញាល់ធ្វើអំពើបុណ្យដែលជាគុណគឺអ្នកប្រាជ្ញតែរាប់អានឲ្យបានជានិច្ចគឺខ្លួនត្រូវកសាងសន្សំគ្រាន់នឹងបានជាទីពឹងទៅក្នុងភពខាងនេះព្រោះថាបុណ្យទាំងឡាយតែជាទីពឹងពុំអ្នករបស់សត្វទាំងឡាយក្នុងបរលោកសង្ខារធម៌ទាំងឡាយមិនទៀងមែនពិតមានកិរិយាកើតឡើងនិងវិនិច្ឆ័យទៅវិញជាធម្មតារមែងកើតឡើងហើយរលត់ទៅវិញលោកតែរលត់នៅសង្ខារទាំងឡាយនោះឲ្យទៅបាននៅសេចក្តីសងគ្រប់យ៉ាងអកតវេបសន្នានាអគ្គធម្មវិជានតាំងអគ្គពុទ្ធហេវសន្នានាតេកណៃយេអនុត្តរេអគ្គធម្មេបសន្នានាវិរិយគូបសមេសង្ខេអគ្គសង្ខេបសន្នានាបញ្ញខេតេអនុត្តរេអគ្គស្មងទាននាតតតេអគ្គអង្គបញ្ញងបវត្តតេអគ្គអាយុចវណ្ណោចយសោកតេសុខាងពលំបុណ្យដល់ប្រសើរមែងចម្រើនអាយុដល់ប្រសើរផងសម្បល់កាយដល់ប្រសើរផងយុទ្ធដល់ប្រសើរផងគេឈ្មោះដល់ប្រសើរផងសេចក្តីសុខដល់ប្រសើរផងកម្លាំងដល់ប្រសើរផងរមែងចម្រើនដល់ជនទាំងឡាយដែលដឹងច្បាស់នៅធម៌ដល់ប្រសើរដែលជាអ្នកជ្រះថ្លាក្នុងវត្ថុដល់ប្រសើរដោយពិតដែលជ្រះថ្លាក្នុងព្រះពុទ្ធជាបុគ្គលដល់ប្រសើរលើលោកជាតេកិណាយបុគ្គលរកអ្នកឯណាមួយឲ្យស្មើនឹងព្រះអង្គគ្មានដែលជ្រះថ្លាក្នុងព្រះធម៌ដល់ប្រសើរជាធម៌រងាប់បងនៅរាគាទីកិលេសជាធម៌នាំមកនៅសេចក្តីសុខដល់អ្នកប្រតិបត្តិដែលជ្រះថ្លាក្នុងព្រះសង្ឃដល់ប្រសើរជាស្រ័យបុណ្យរកស្រ័យបុណ្យអាទិត្យឲ្យក្រៃលែងជាងគ្មានដែលជាអ្នកឲ្យនៅទៀនដល់បុគ្គលដល់ប្រសើរអកេសតិតាមេភាវិអកថាមសមាហេតោបុគ្គលមានប្រាជ្ញាដែលមានចិត្តតម្កល់ទៅក្នុងធម៌ដល់ប្រសើរហើយជាអ្នកឲ្យនៅទៀនដល់បុគ្គលដល់ប្រសើរទេវភូតោមនុស្សសាវីអកេបតោបមោតតេតែនឹងបានទៅឲ្យជាទេវតាឬមនុស្សបរមែងបានដល់នៅភាវៈជាអ្នកប្រសើរហើយរីករាយសប្បាយទេអត្តលទាសុខិតាវិរុល្ហាពុទ្ធសាសនារោគីសុខិតាហោតសហសពេញាតិភិអ្នកទាំងឡាយទាំងបុរសទាំងស្ត្រីនោះចូលបាននៅប្រយោជន៍បាននៅសេចក្តីសុខចូលចម្រើនក្នុងព្រះពុទ្ធសាសនាចូលកុំឲ្យមានរោគឲ្យបាននៅសេចក្តីសុខព្រមទាំងញាតិទាំងឡាយគ្រប់គ្នាសតិយចនគាថាសទ្ធមត្ថសទ្ធមត្ថទុសតោមាធោឥទាំងផលាំងអេតាស្មង្រតនតយស្មង្សម្បសាតនិចេតសោសូមផលនិចេតជ្រះថ្លាក្នុងព្រះរតនត្រ័យនោះផលនិចូលជាផលសម្រាប់ចូលជាផលសម្រាប់ចូលជាផលសម្រាប់